គម្ពីភិជាការីសាការី គម្ពីរនេះក៏ត្រារក្រោយការត្រឡប់នៃការនិរទេសខ្លួនពីក្រុងបាប៊ីឡូនមកក្រុងយេរូសាឡឹមហើយយើងបានដឹងនៅក្នុងគម្ពីរអេសរាថាលោកសាគារីនិងលោកហាកាយរួមគ្នាជំរុញនិងលើកទឹកចិត្តប្រជាជនឲ្យកសាងព្រះវិហារឡើងវិញហើយរងចាំការសម្ដែងនៃព្រះបន្ទូលសញ្ញារបស់ព្រះតាំងពីយូរមកហើយព្យាការីយេរេមៀបានថ្លែងថាការនិរទេសរបស់អ៊ីស្រាអែលនឹងមានរយៈពេល70ឆ្នាំហើយបន្ទាប់មកទៀតព្រះនឹងស្ដារវត្តមានរបស់ទ្រង់នៅព្រះវិហារថ្មីហើយនាំព្រះរាជនឹងការគ្រប់គ្រងរបស់ព្រះមេស៊ីមកជំពោះប្រជាជាតិទាំងអស់ ការប្រឆេតនៅដើមកំពីនេះប្រាប់យើងថា 70ឆ្នាំនោះចិត្តចប់ហើយប៉ុន្តែជីវិតនៅលើទឹកដីកំណើតគឺពិបាហើយវាហាក់បីដូចជាគ្មានព្រះបន្ទូសញ្ញាណាមួយនឹងคลายជាការពិតទេ Headaway គំពីសាការីផ្ដោតនៅការពន្យល់បោកស្រាយគំពីនេះមានការរចនាច្បាស់លាស់មានសក្តិដូចដើមដែលបង្កើតជាបន្ទំរដ្ឋធំនៃសុបនិមិត្តរបស់លោកសាការីហើយសក្តិនេះបាញ់ចប់ដោយចម្ពូក7និង8ហើយបន្ទាប់មកសក្តិនេះក៏មានអមដោយបន្ទំរដ្ឋធំពីរនៃកំណាបនិងទំនីជួយើងពិចារណាឲ្យស៊ីជ្រៅហើយមើលពីរបៀបដែលគំពីនេះធ្វើ កាវាចាប់ដ ாம் ជាមួយការជំរុញរបស់លោកសាការីឲ្យមនុស្សនៅចំនួនរបស់គាត់បែរទៅរកព្រះវិញហើយកុំធ្វើដូចបពែកបរិសុទ្ធរបស់ពួកគេដែលបានបះបោហើយមិនព្រមស្ដាប់ពួកព្យាការីមុនមុនដែលនាំឲ្យពួកគេត្រូវនិរទេសខ្លួនហើយដូចនេះជំននិរទេសដែលត្រឡប់មកវិញបានឆ្លើយតបយ៉ាងវិជ្ជមានចំពោះលោកសាការីពួកគេប្រែចិត្តហើយបន្តពីខ្លួននៅចំពោះព្រះឬវាដូចជាអញ្ចឹង កថាខណ្ឌធំបន្ទាប់គឺជាការប្រមូលផ្តុំនៃនិមិត្តនេះពីឫត្រីចំនួន8ដែលលោកសាគារីបានឃើញហើយក្រន់តែដើម្បីឲ្យអ្នកត្រៀមខ្លួនរូបភាពទាំងនេះគឺពိုးពេញទៅដោយភាពផ្លៃផ្លែកដូចជាស៊បិនរបស់អ្នកដែរគុណនិតដែលថាព្រះប្រស័យទៀទួងជាមួយមនុស្សតាមរយៈនិមិត្តគឺជាគុណនិតដ៏យូរលង់ណាស់មកហើយពូលគឺតាំងពីគម្ពីរលោកអបាទស៊បិនរបស់លោកយ៉ាកបលោកយ៉ូសែបនិងស្ដេចផារ៉ោនស៊បិនទាំងនេះផ្ដល់អត្ថន័យដល់ព្រឹត្តិការណ៍នាពេលបច្ចុប្បន្នប៉ុន្តែពួកយើងក៏ផ្ដល់ការបង្រៀនទៅអនាគតដែរហើយដូច្នេះលោកសាគារីមានស៊បិនផ្ទាល់ ខ្លួនហើយសុបិនទាំងនេះត្រូវបានរៀបចំនៅក្នុងរចនាជាប្រព័ន្ធយ៉ាងល្អនិមិត្តទី1និងចុងក្រោយគឺជានិមិត្តអំពីពលសិទ្ធ4ពួកគេដូចជាអ្នកដាល់របស់ពិភពលោកដែលជំនួសឲ្យព្រះហើយវាតំណាងឲ្យការយាមដល់យុបហរតិទុកដាក់របស់ព្រះចំពោះប្រជាជាតិនានាផងដែរ របាយការណ៍របស់ពួកគេគឺពិភពលោកមានសន្តិភាពហើយនៅសម័យកាលលោកសាគារីការនេះសម្ដៅទៅលើរបៀបដែលព្រះលើកចក្រភពពឺស៊ីឡើងដើម្បីច្បាំងដំដ ाम យកបាប៊ីឡូននិងនាំសន្តិភាពមកដូច្នេះឥឡូវនេះមានសំណួរលើកឡើង70ឆ្នាំនៃការនិរទេសខ្លួនរបស់ជនជាតិអ៊ីស្រាអែលជិតចប់ហើយតើឥឡូវនេះជាពេលសម្រាប់រាជិយ៍របស់ព្រះមេស៊ីនៅក្រុងយេរូសាឡិមឬហើយព្រះបន្ទូលឆ្លើយតបថាទ្រង់បានប្តេជ្ញាថានឹងបំពេញតាមការសន្យាទាំងនោះប៉ុន្តែទ្រង់មិនឆ្លើយសំណួរអំពីពេលវេលាទេនិមិត្ត និងទី7គឺស៊ីគ្នាព្រោះនិមិត្តទាំងពីរឆ្លុះបញ្ចាំអំពីអំពើបាបពីមុនរបស់អ៊ីស្រាអែលដែលនាំឲ្យមានការនិរទេសខ្លួននិមិត្តទី2គឺអំពីស្នែងទាំងនេះដែលជានិមិត្តរូបនៃប្រជាជាតិនានាដែលបានវាយប្រហារហើយបន្ទាប់មកធ្វើឲ្យអ៊ីស្រាអែលខ្ចាត់ខ្ចាយនោះគឺអាស៊ូរីនិងបាប៊ីឡូនប៉ុន្តែបន្ទាប់មកស្នែងទាំងនេះឬចក្រភពទាំងនេះត្រូវបានកំចាត់កំចាយដោយជើងដៃមួយក្រុមដែលជារូបភាពតំណាងឲ្យពួកពឺស៊ី សុបិនទី7គឺអំពីស្រ្តីមេម៉ាអ្នកក្នុងកញ្ជើហើយយើងបានដឹងថានាងជាអ្នកមន្តរូបនៅអ៊ីស្រាអែលបះបោទួះនឹងសេចក្តីសញ្ញាអស់ជាច្រើនសតវត្សហើយបន្ទាប់មកស្រ្តីមេម៉ានេះបាននាំយកទៅបាប៊ីឡូនដោយស្រ្តីមេម៉ាផ្សេងទៀតដែលកាន់កញ្ជើនិងហោះដោយស្លាបកុករឿងនេះប្លែកណាស់ និមិត្តទី3និងទី6គឺស៊ីគ្នាព្រោះទាំងពីរនេះនិយាយអំពីការកសាងក្រុងយេរូសាឡឹមថ្មីមានបរិធម្មនៈវោះទីក្រុងវាជារូបភាពនៃព្រះបន្ទូសន្យារបស់ព្រះដែលថាក្រុងយេរូសាឡឹមនឹងត្រូវបានគេកសាងឡើងវិញហើយខ្លាចជាភ្លើងសញ្ញាដល់ប្រជាជាតិនានាដែលនឹងចូលរួមជាមួយប្រជាជនរបស់ព្រះក្នុងការថ្វាយបង្គំទ្រង់ហើយបន្ទាប់មកសុបិនទី6គឺអំពីក្រាំងមួយដែលហោះជុំវិញក្រុងយេរូសាឡឹមថ្មីដើម្បីដាក់ទោសពួកចោរនិងពួកមនុស្សកុហក ហើយនេះជានិមិត្តរូបនៃក្រុងយេរ usalem ថ្មីជាកន្លែងដែលត្រូវបានប្រោះឲ្យបរិសុទ្ធចាញ់ពីអំពើបាបដោយបອດគម្ពីរ និមិត្តទី4និងទី5គឺជាចំណ័យស្នោនៃបនដំនេះហើយនិមិត្តទាំងនេះនិយាយអំពីមេដឹកនាំសំខាន់ពីររូបនៅក្នុងចំណោមអ្នកដែលបានត្រឡប់មកវិញគឺលោកយេស៊ូដែលជាមហាបូជាចារនិងលោកសារូបាបែលដែលជាពូជពងរបស់ព្រះបាទដាវីតលោកយេស៊ូជានិមិត្តរូបនៃការពះអំពើបាបរបស់ជនជាតិអ៊ីស្រាអែលក្នុងទម្រងជាសំរិទ្ធបំភ្លែក៏ខ្វក់ទាំងនេះប៉ុន្តែបន្ទាប់មកក៏បានដោះសំរិទ្ធបំភ្លែក៏ខ្វក់នោះជិញហើយគាត់ត្រូវបានផ្ដោនូវសំរិទ្ធបំភ្លែថ្មីនិងឈ្នួតថ្មីដែលជានិមិត្តរូបនៃព្រះគុណ ហើយបន្តមកមានទេវតាមួយអង្គប្រាប់លោកយេស៊ូថាបើកូននៅតែស្មោះត្រង់ចំពោះព្រះគាត់នឹងដឹកនាំប្រជារាជរបស់ទ្រង់ឲ្យលោកយេស៊ូនឹងក្លាយជាអ្នកមេត្រីក្នុងព្រះមេស្ស៊ីដ៏ចេះស្ដេចនេះពេលអនាគត និមិត្តមួយទៀតគឺអំពីដើមអូលីវពណ៌ដើមដែលពុតពង្រេងតែឲ្យចង្គៀងមាសដល់ព្រះនរិន្ទដែលជានិមិត្តរូបនៃការខ្លាមមរបស់ព្រះចម្ពោះប្រជាជាតិរបស់ទ្រង់ហើយដើមឈើទាំងពីរនេះគឺជានិមិត្តរូបនៃមេដឹកនាំពីររូបដែលបានចាក់ប្រេងតាំងគឺលោកយេស៊ូនិងសេរូបាបែលដែលកំពុងដឹកនាំការប្រឹងប្រែងកសាងប្រាវីហារឡើងវិញហើយព្រះមានបន្ទូលថាជោគជ័យនឹងមិនសម្ដែងដល់ប្រាវីហារថ្មីនោះទេប្រសិនបាវៀក្រន់តែជាលទ្ធផលសម្រាប់ការធ្វើនយោបាយនោះទុយទៅវិញមេដឹកនាំទាំងពីររូបនេះត្រូវតែពឹងផ្អែកលើ ការនៃព្រះវិញ្ញាណរបស់ព្រះនិមិត្តយ៉ាងនេះជិតបានសម្ដែងជាមួយនឹងនិមិត្តបនថែមទៀតពីព្រះកេរិ៍មួយរូបហើយវាលើកយកប្រធានបុតនៃនិមិត្តកណ្ដាទី4និងទី5វានិយាយអំពីលោកយេស៊ូដែលជាមហាបូជាចារ្យម្ដងទៀតហើយគាត់បានទទួលមកគាត់មួយនិងដើរតួនាទីជានិមិត្តរូបមួយនៃព្រះមេស្សីនាពេលអនាគតដែលនឹងក្លាយជាបូជាចារ្យគ្រប់គ្រងប្ររីករបស់ព្រះផងដែរ ហើយបន្ទាប់មកលោកសាការីបញ្ចប់ដោយនិយាយថានិមិត្តទាំងអស់នេះនឹងសម្រាប់លុត្រាតែមនុស្សចំនួនបច្ចុប្បន្នស្มาะត្រង់ចំពោះព្រះហើយស្ដាប់បង្គោបតាមលក្ខខណ្ឌនៃសេចក្តីសញ្ញា។ ដូចនឹងនិមិត្តទាំង3នេះរួមគ្នាសង្កត់ធ្ងន់ទៅលើរបៀបដែលព្រះរាជរបស់ព្រះមេស៊ីដែលត្រូវយាងមកមានលក្ខខណ្ឌសម្រាប់មនុស្សចំនួននេះគឺឲ្យស្មោះត្រង់ចំពោះព្រះរូបភាពនេះនាំឲ្យដល់សេចក្តីបញ្ចប់នៃសបិនវាជាការជំនួយមួយទៀតរបស់លោកសាការីមានជនជាតិអ៊ីស្រាអែលមួយក្រុមបានមកគឺពួកអ្នកកាន់ទុកចំពោះការបំផាល់ព្រះវិហារកាលពី70ឆ្នាំមុនហើយពួកគេបានសួរគាត់ថាតើដល់ពេលដែលត្រូវឈប់សោកសៅហើយឬនៅខ្ញុំចង់មានន័យថាតើព្រះរាជរបស់ព្រះនឹងមកដល់ក្នុងពេលឆាប់ឆាប់នេះឬហើយលោកសាក ម្ដងទៀតអំពីរបៀបដែលបព្វកបររបស់ពួកគេបានបដិសេធការត្រាស់ហៅរបស់ព្រះតាមរយៈពួកជាការីដែលក៏ជាហេតុនាំឲ្យមានការនិរទេសខ្លួនហើយដូច្នេះគាត់ក៏ជំរុញពួកគេផងដែរគាត់និយាយថា មនុស្សចំនួននេះនឹងឃើញព្រះរាជរបស់ព្រះមេស៊ីលុះត្រាតែពួកគេស្វែងរកយុត្តិធម៌និងសន្តិភាពហើយរសារភាពស្មោះត្រង់ចំពោះសេចក្តីសញ្ញាជាណិកដូច្នេះបើនិយាយមួយយ៉ាងទៀតលោកសាគារីបែកបញ្ច្រាស់សំណួររបស់ពួកគេគាត់សួរថាតើអ្នកនឹងខ្លាចជាអ្នកដែលត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលឲ្យចូលរួមក្នុងព្រះរាជរបស់ព្រះដែលនឹងមកដល់ហើយឬទេហើយសំណួរនេះគឺត្រូវផ្ជោះចោលនៅត្រង់នោះប្រជាជនមិនឆ្លើយទេហើយគម្ពីក៏ចែងបន្តទៀតទៅដូច្នេះយើងមកដល់កថាខណ្ឌចុងក្រោយដែលមានលក្ខណៈខុសគ្នាឆ្ងាយពីចម្ពោះ ១ដល់8កថាខណ្ឌ1 1គឺមានបន្ទុំកំណាបនឹងរូបភាពអំពីព្រះរាជរបស់ព្រះមេស៊ីនាពេលអនាគតពីចំពូ9ដល់11ពរនីអំពីការយាងមករបស់ព្រះមេស៊ីដែលមានផាររតិរៀបទាបនឹងកំពុងកងលើសັດលាទៅក្រុងយេរូសាឡឹមថ្មីដើម្បីកសាងប្រាជរបស់ព្រះហើយ ساوي រៀបលើប្រជាជាតិនានាប៉ុន្តែរំពេចនោះស្ដេចអងនេះដែលជំនឹតរុកនៃអ្នកកងវិលហ្វុងឈៀមអ៊ីស្រាអែលដំបងត្រូវបានបដិសេធដោយប្រជារាជរបស់ទ្រង់ហើយបន្ទាប់មកដោយមេដឹកនាំរបស់ពួកគេដែលត្រូវជំនឹតរុកនៃ គង្វិលផងដែរដូច្នេះព្រះប្រគល់អ៊ីស្រាអែលទៅឲ្យពួកកងវិលខូចអាក្រក់ទាំងនេះហើយគេចោតជាសំណួរថាតើអ៊ីស្រាអែលបដិសេធស្ដេចរបស់ពួកគេនោះនឹងស្ថិតនៅរបរដូចទេកថាខណ្ឌចុងក្រោយនៅចំពុខ12ដល់14ឆ្លៅថាទេវាជារូបគំនៃកํานាបនិងរូបភាពផ្សេងៗអំពីព្រះរាជរបស់ព្រះមេស៊ីនេះពេលអនាគតហើយវាពរនីអំពីក្រុងយេរូសាឡឹមថ្មីជាកន្លែងដែលយុទ្ធទោរបស់ព្រះនិងប្រជុំមុខនិងកម្ចាត់អំពើអាក្រក់នៅក្នុងចំណោមប្រជាជាតិនានាវាស្រដៀងគ្នានឹងមូលបតនៅក្នុង ប៉ុន្តែបន្ទាប់មកព្រះក៏នឹងតតូលនឹងការបះបោនៅក្នុងចិត្តប្រជារារបស់ទ្រុងដែរទ្រុងមានបន្ទូថាទ្រុងនឹងចាក់បង្ហូរព្រះវិញ្ញាណរបស់ទ្រុងមកលើពួកគេដើម្បីឲ្យពួកគេអាចប្រែចិត្តនិងសោកសៅចំពោះការពុតដែលថាពួកគេបានបះបោនិងបានបដិសេធព្រះមេស៊ីជាអ្នកកុងវិលរបស់ពួកគេចំពោះចុងក្រោយបញ្ចប់ជាមួយក្រុងយេរូសាឡឹមថ្មីដែលជាកន្លែងប្រម៉ោលបំដំសម្រាប់ប្រជាជាតិទាំងអស់ ហើយបន្ទាប់មកក្រុងនេះបានខ្ល้ายជាសួនអេដិនថ្មីហើយមានទឹកទន្លេដែលរួចហូរចេញពីព្រះវិហារដែលនាំមកការប្រ껫ឲ្យជាដល់ពិភពលោកទាំងមូលនេះហើយជារបៀបដែលកម្ពីនេះបញ្ចប់ដូច្នេះលោកសាគារីទុកឲ្យអ្នកពិចារណាអំពីតំបន់តំណងរវាងចម្ពោះ118និងចម្ពោះ9ដល់14 ហើយចំណុចនេះហាក់ដូចជាថាព្រះរាជរបស់ព្រះមេស៊ីនៃពេលអនាគតនៃពាក្យកណ្ដាទី2នៃកម្ពីនេះនឹងមកដល់លុះត្រាតែប្រជារាជរបស់ព្រះស្មោះត្រង់ចំពោះសេចក្ដីសញ្ញាដែលជាចំណុចនៃពាក្យកណ្ដាលដំបងការអានកម្ពីសាគារីជាដំណើរផ្សងព្រេងមួយនិមិត្តនិងកំណាព្យទាំងនេះមានពេញដល់រូបភាពដែលគួរឲ្យភ្ញាក់ផ្អើលហើយវាមកដំណើរការតាមលំហនៃគំនិតទេនេះជាផ្នែកមួយនៃចំណុចសំខាន់វាដូចជាប្រវត្តិសាស្ត្រនិងជីវិតរបស់យើងដែរវាមិនតែងតែដំណើរការទៅតាមลําดับลําដៅនោះទេប៉ុ ដែលកំណត់ខ្លះអំពីព្រះហោះរបស់ព្រះដែលធ្វើការដោយនាំប្រវត្តិសាស្ត្រឈ្មោះទៅរកគល់បំណងរបស់ទ្រង់ដូច្នេះនៅទីបំផុតលោកសាការីអញ្ជើញយើងឲ្យមើលរំលងអំពីភៀវវើកវូឲ្យមានស្ដីសង្ឃឹមសម្រាប់ការមកដល់នៃព្រះរាជរបស់ព្រះដែលគួរតែជំរុញឲ្យមានភៀវស្មោះត្រង់នាពេលបច្ចុប្បន្ននេះហើយជាអត្តន័យនៃកម្ពីសាការី